Works สองทีมกุนขมายกูตีมวยคือจีกูประกวดและคณะมัตเพียบอันตราจีระเวียงกัมพูชีจมวยหนังไทยตักตีมวย Round 1 The Round 1มาตักตีมวยអ្នកមួយជើងបាទរបស់ទីរិតបាទសែនសាក់មកពីព្រះរាជាណាចក្រថៃបាទកំពុះកពោប្រហែលគ្នាបាទការប្រកួតក៏ប្រហែលប្រហែលគ្នាដែរបាទអ៊ូទីរិតលើសតែ4ដងទេបាទតែការទទួលចិត្តជំនះបានច្រើនជាងអ៊ូទីរិតទៀត61ដងឯណោះបាទសម្រាប់កីឡាករសែនសាក់អ្នកបាទទីរិតនេះគឺដបងមិនសូវវាយទេវាកីឡាករថៃដែរវាឆ្វេងម្ដាយបាទរបស់សែនសាក់គាត់ជើងក្រោមមួយក៏មិនតែសែនសាក់នេះធធាក់ទប់ល្អមែនតើញ៉ាក់ញ៉ាក់អត់បញ្ហាទេ1-2 1-2ញ៉ាក់ឆ្វេងញ៉ាក់ស្ដាំបាត់កែងមួយរបស់ធីរិតល្អមែនតើឡើងជង្គង់មួយរៀត1-2 1-2បាទពិសា work បាទលោកអ្នកនឹងឈ្នះរង្វាន់ចាប់ពី50លានរៀលបាទរង្វាន់50លានរៀលចំនួន100រង្វាន់ហើយបាទរីឯទឹកក្រូចអាយបាទទឹកក្រូចអាយមានបីរសជាតិនោះក៏លោកអ្នកកំភ្លេចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់ចាប់ពី5000រៀល10000រៀលទៅដល់4លានរៀលបារីអេខេមូរីបាទវ៉ាធើទឹកបរិសុទ្ធកម្ពុជាគឺបនសុទ្ធបាទគ្រប់ដំណក់តែម្ដងបាទដើម្បីសុខភាពសម្រាប់ពិសានិងឆុងទៅដោះគូបាទជីម៉ុងបេងបាទធនីគារជីម៉ុងបង្កើតលទ្ធភាពដល់សម្បូរបែបសម្រាប់លោកអ្នកដល់កៅគូរៀតគាត់ស្ដាំលេងលេងរបស់ធីរិតគាត់ស្ដាំមួយទៀតរបស់ធីរិតហេឆ្វេងសងរបស់សែនសាក់វាយថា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 អត់តាន់ពេញបាទចាប់ដើមពេញបដាបដាហើយបងប្អូនទស្សនិកជនកំពុងតហូ1-2 1-2 1-2 3បាទបន្តការប្រកួតទៀតធាក់ជើងទប់មួយរបស់សែនសាក់អូយតាត់ឆ្វេងឆក់លើមួយរបស់សែនសាក់ល្អមែនតើកុំប្រហែសណាបើប្រហែសអត់បានទេប្រហែសអាចសន្លប់បានមួយវិនាទីកុំប្រហែសធាក់មួយជើងស្ដាំទៀតរបស់សែនសាក់បញ្ចូលតាត់ស្ដាំមួយជើងសងវិញបាទរបស់ធីរិតបាទចាប់ទឹកហើយទឹកទី2 Round 2បាទទឹកទី2 round 2អូចធីរិតជាអ្នកផ្ដាល់បាទអ្នកផ្ដាល់មកពីខណ្ឌពោធិ៍សែនជ័យបាទជាលាក់ជាកលាករនៅក្នុងទីក្រុងភ្នំពេញនេះដែលវឹកហាត់នៅក្នុងក្លឹបអាណាចក្រគុណខ្មែរហើយប៉ះជាមួយសែនសាក់សិទ្ធផាណាន់ឈឹងបាទជាកលាករដែលមកពីខេត្តមហាសារខាមជាកលាករបរិជានចក្រថៃគេថានៅក្នុងមង្គលឃីវបាត់ពិសោតបាទផែគ្នាធីរិត84ដងអែសែនសាក់80ដងបាទ
អញ្ចឹងមិនលើខ្វះគ្នាទេប៉ុន្តែអូយសែនសាក់នេះទាត់រោតែកាចឹងក៏អូចិរិតទេអូចិរិតត្រូវពីរដងហើយបាទទឹកទី1ត្រូវពេញប៉ុន្តែអេធិរិតល្អបាទអត់សូវអីទេមិនត្រូវមកជើងទៀតរបស់សែនសាក់បាទប៉ុន្តែក៏មិនមែនជាបដោយបដោយឲ្យសែនសាក់ទាត់ឲ្យមិនតបតឲ្យទាត់បន្តតប៉ុន្តែអាយ៉ាធិរិតចង់បំបីកង់ហើយសែនសាក់អាចបៃកង់នៅទឹកនេះថាមិនត្រូវទេឥឡូវនេះសែនសាក់កំពុងតែបិទជើងឆ្វេងហើយបាទបិទជើងឆ្វេងហើយតែអាចនៅទាត់បានប៉ុន្តែបើសិនជាបើកទៀតជើងឆ្វេងនឹងត្រូវខ្ទេចហើយធិរិតកំពុងតែលែងលវលខាងលើហើយបាទលវលរឿងជើងក្រៅវិញអាយ៉ាស់ឡោណាស់ធិរិតបាទមកជើងស្ដាំបាត់ស្ដាំចូលធុងទឹកបាទមិនអីទេបាទ22ឆ្នាំធិរិតសែនសាក់28ហើយដួលអើយបាទច្រឡំថែមជើងទៅបាទអីទេមិញគាត់ថាមិនគិតថាសែនសាក់ដួលទេតាន់ហ្នឹងគឺថាបន្ថែមមួយជើងទៀតហ្នឹងណាប៉ុន្តែសែនសាក់ដួលអូយកាប់ជើងក្រោមឡោមែនទែនបាទសែនសាក់កំពុងតែរៀងថាមិនសូវស្រួលមិនសូវស្រួលទេបាទធិរិតលេងជើងក្រោមយ៉ាងនឹងសង្ស័យណាពេលវេលានឹងមួយនាទីទៀតកិច្ចរួចមួយរួចសែនសាក់កិច្ចរួចមួយរួចឬក៏ត្រឹមហ្នឹងអត់អីទេតែសំខាន់មិនទាន់អីបាទស្ថានភាពនៅធម្មតាអត់ដល់អីទេគាត់ថាជើងនឹងឆ្វេងស្ដាំនឹងគឺថារៀងសតតិចហើយបាទរៀងជាប់តិចហើយអូយអូនណាស់ជើងស្ដាំជើងឆ្វេងទាត់កាប់ឡមែនទែនអូចទេរិតបាទថ្ងៃនេះទេរិតវាយដោយមានជំនឿជាតិមែនទែនសាយសាក់តាគៀនសងវៀនឡោដែរទាត់ឆ្វេងបាទបាទជើងឈឺតែនៅចេញមកវិញបានដែរអាវុធរបស់សាយសាក់ទាត់ក្រោមទេរិតទាត់សងវិញភ្លាមទាត់សងទៀតក៏ចង្កអូយសាយសាក់ទាត់ខ្ពស់មែនទែនបាទអត់អីទេនៅដំណើរការនៅស្រួលឡើយទេអាយ៉ាកែងបុកកប៉ាល់បុកកណូតនេះកើតបុកកប៉ាល់បុកកណូតបាទមកជើងស្ដាំទៀតល្អមែនទែនជាប់ឃុំទាត់អូយឆ្វេងបាទចប់ទឹកទី2បាទទឹកទី3 Round 3 Work នឹង Manchester City បានត្រៀមខ្លួនដើម្បីសុខភាពនិងផ្ដល់ធម៌ពលដល់លោកអ្នក Work ពិសា Work មានឱកាសឈ្នះរង្វាន់50លានរៀលចំនួន100រង្វាន់ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះប្រសិនបើពិសាទឹកក្រូចអាយសូមកុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់ចាប់ពី5000រៀល10000រៀលដល់4លានរៀល Cambodia Water ទឹកបរិសុទ្ធកម្ពុជាបនសុទ្ធគ្រប់សំដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទៅដោះគោ Chimong Normal សាទំនប់ Chimong Normal បើកដំណើរការហើយដែលមានទីតាំងនៅបណ្ដោយផ្លូវវិថីព្រះនរោត្តមកែងផ្លូវ206និងកែង3ផ្លូវ370នឹងនាំមកនៅភ្នាក់អើដ៏អស្ចារ្យច្រើនជូនមកលោកអ្នកឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតវិញម្ដងហើយ1-2របស់ធីរិតល្អមែនទែនអាសែនសាក់បង្គោលខៀវសែនសាក់បោះជង្គង់ធីរិតវាយឆ្វេងកាត់បុកជង្គង់មួយរៀតរត់ជើងក្រោមមួយទៀតរបស់ធីរិតស្ទូចូលធីរិតចាប់បានឡាយជង្គង់របស់សុំសាក់ឡាយជង្គង់របស់ធីរិតឡាយជង្គង់របស់ធីរិតឡាយជង្គង់របស់ធីរិតទៀតលោកអញ្ញាកដាលបាទលោកទៀបស៊ីវិថាញេញបន្តការហួរទៀតតតជើងក្រៅមួយកត់ឆ្វេងមួយធីរិតស្លៀតបាត់ស្ដាំមកម្ដាយញ៉ែញ៉ែតត
តតសងគ្នាទៅវិញទៅមកអើយ៉ាងម៉េចទៅហើយបាទសុំសាក់បាទមិនសុំសាក់ទេសែនសាក់អើយហាមថែមបាទលោកអញ្ញាកដាប្រាប់ថាពេលដួលហើយកុំតតបាទជគុំមួយរបស់សែនសាក់1 2 1 2អោបជាប់ទេអាកាទេញាក់ឡើងជគុំមួយទៀតរបស់សែនសាក់ឡើងជគុំបន្តទៀតឡើងជគុំទៀតរបស់ទីរិតឡើងជគុំពី3ជគុំរបស់ទីរិតបន្តបន្តតកៅគូរ៉េតឆ្វេងតតឆ្វេងតែធីរិតតតស្ដាំសងខតតឆ្វេងសងទៀតធីរិតតតជើងក្រៅមួយទៀតអីអើយបាទបៃកង់បាទអើយនិយាយទៅបាទឈឺតាំងពីទឹកទី2ហ្នឹងធីរិតព្យាយាមបៃកង់តាំងពីទឹកទី1 7 បាទ8ឥឡូវនេះកំពុងតែព្យាយាមប៉ះបាទប៉ះបាទបាទធ្វើឲ្យកន្លែងនេះរូបភាពយឺតអូយតតស្ដាំមួយចំក្លាក់ជើងតែម្ដងបាទធ្វើឲ្យសន្សានឹងបានរកហើយគូនតទៀតធ្វើទៀតរោវិធីអីឲ្យសែនសាដួលតតជើងក្រោមតតជើងក្រោមតតទៀតធាក់ទៀតធាក់សងវិញតតឆ្វេងសងតតសងវិញទៀតបាទសែនសាថយ7វិនាទីចុងក្រោយតតមួយទៀតបាទចាប់ទឹកហើយទី3ទឹកទី4ទឹកទី4 round 4អុចធីរិតធ្វើបានល្អមែនទែនទឹកទី3ធ្វើឲ្យអាញាកដារាប់សែនសាក់ដោយសែនសាក់បាទបៃកង់បាទប៉ុន្តែអាចទប់ទល់ជាមួយនឹងអុចធីរិតបានតែមិនទាន់អីទេចាំមើលទឹកទី4តាអុចធីរិតជាយាមធ្វើឲ្យអាញាកដារាប់សែនសាក់សាជាថ្មីបានឬក៏មិនបានបាទទស្សនាទាំងអស់គ្នាអាយ៉ាទៀតហើយទៀតហើយទៀតហើយអូយទៅទៀតហើយបាទទៅទៀតហើយជើងនឹងទួយតតជើងតតតតពីរជើងរបស់ធីរិត3ជើងសែនសាក់ជើងឲ្យលួយសងខាងហើយអូយបាទរាប់ម្ដងទៀតឲ្យទឹកទី4ទឹកទី4 5 បាទ6ងើបបានមកវិញទៀតអូយពេលពលានៅច្រើនដែរទស្សនិកជនបាទសែនសាក់ដើរប៉ាំងខ្ញោចប៉ាំងខ្ញោចហើយបាទមិនដឹងថាតុបតលរួចឬកំរួចទេប៉ុន្តែចាំមើលមើលការតស៊ូរបស់សែនសាក់ជាបន្តទៀតបន្តការប្រកួតធីរិតទុកឲ្យសែនសាក់ទៅមុខទៀតឬអើយបាទទៅមិនរួចទេបាទអញ្ញាកដាបញ្ឈប់ឲ្យប៉ុន្តែទឹកចិត្តជាកលាករសែនសាក់កលាករថៃនេះគឺទួបីខ្លួនបាទរបួសជើងធ្ងន់ធ្ងរតែនៅតែមានកម្លាំងចិត្តចង់ប្រកួតបន្តទៀតប៉ុន្តែបើសិនជាប្រកួតបន្តទៀតនឹងកាន់តែធ្ងន់ជាងនឹងហើយចាអាញាកដាលមានសិទ្ធិបញ្ឈប់ព្រោះថាបើឲ្យប្រកួតទៀតនឹងរាប់ម្ដងទៀតនឹងដដែលនឹងកុំឲ្យធ្ងន់តាន់អញ្ចឹងបញ្ឈប់តែម្ដងបាទបើសែនសាក់មិនអស់ចិត្តទេគាត់តែមើលមុខក៏ដឹងថាមិនអស់ចិត្តដែរប៉ុន្តែធ្វើម៉េចខំប្រឹងឈរណាស់ដែរបាទឡើងមកវិញទៀតគាត់ជើងទៀតជើងមិនមែនបាទខូចតែឆ្វេងទេខូចទាំងស្ដាំទាំងឆ្វេងបាទបាទតែមកកណាត់ចកេះឡើងទៅលើអីទេណាបាទបាទខាងក្រោមហ្នឹងគឺបៃខ្ទិចបាទមិនតិចជាង5ប៉ុណ្ណាទេបាទនិយាយលេងទស្សនិកជនបាទថ្ងៃនេះអូចរិតធ្វើបានល្អហើយយើងមានឱកាសសងសឹកគ្នាសាជាថ្មីទៀតបាទគូនេះបងប្អូនទៅណាកីឡាករអូចរិតឈ្នះកីឡាករបង្គុលខៀវដល់កីឡាករបង្គុលខៀវសែនសាក់សិទ្ធាបោះបង់ការប្រកួតនៅក្នុងទឹកទី4បាទលទ្ធផលឃើញថាអុចធីរិត